ក្រោមទឹកក្តៅទៅជួងអូនមិចទឹកណាកូនណាមិចទឹកមិចទឹកកូនណាមិចទឹកវ៉ៃកូនណាមិចទឹកណែណែណែគេមិចទឹកឯទឹកណាគេណាទឹកណាមិចទឹកវ៉ៃអូតាមមកមកមកចាក់ទឹកសិនចាក់ទឹកทำตะกร้าทำสูงเยอะไปสูงเยอะไปน่าสูงแก่เราเต็มเลยក្រោមទឹកក្តៅគួយឈឿនគួយតោងឈឿនស្អាតយ៉ាងយ៉ាងអានទាំងតោងតោងមើអត់ខ្មៅអត់ខ្មៅអត់ខ្មៅយ៉ាមកព្រៃណាមកទីយូស្ប៊ូតិចមិនខ្មៅទេបងណាគួយចាំម៉ាក់អ្ហាចេះគួយចាំម៉ាក់ណាដៃដុសជើងឲ្យស្អាតត្រូវទៅណាគាត់
Đâu anh đâu chơi sao? Tức nào cái nè tức nào mít tức quay. Ồ, ta mà mong mạng mạng chạy tức thân. Chạy tức.